ជំរាបសួរសួរនិងសួស្តីទៅកាន់អតិថិជនជាទីស្រឡាញ់នាងខ្ញុំឈ្មោះបួនឋានារាជាទីប្រឹក្សាផ្នែកលក់គ្រឿងចក្រថ្ងៃនេះផងដែរនាងខ្ញុំសូមណែនាំអំពី ASK ខ្នាតតូច ME 80 Max ដែលស័ក្តិសមសម្រាប់ការដ្ឋានខ្នាតតូចយើងក៏លេចទៅមើលផ្នែកខាងមុខរបស់ ASK មួយនេះ ASK មួយនេះមានទម្ងន់សរុប7.5តោនជាមួយនឹងប៉ែលចំណុះ0.32ម៉ែត្រគីប ASK នេះផងដែរប្រើប្រាស់ម៉ាស៊ីនវៃឆៃប្រភេទ4ម៉ាស៊ីនដែលមានកម្លាំង45គីឡូវ៉ាត់បងប្អូនក៏អាចបំពាក់ជាមួយនឹងជ័រកៅស៊ូដែលងាយស្រួលក្នុងការចល័តនៅលើផ្លូវបេតុងដែលភ្ជាប់ជាមួយនឹងប៉ែលខាងមុខងាយស្រួលនៅក្នុងការរុញដីចំពោះកាប៊ីនមានភាពធំទូលាយងាយស្រួលសម្រាប់តកង់នៅក្នុងការធ្វើការដែលភ្ជាប់ជាមួយនឹងអេក្រង់មានភាពច្បាស់លាស់ងាយស្រួលនៅក្នុងការមើលកាន់តែពិសេសសម្រាប់ ASK មួយនេះមានបំពាក់នៅកាមេរ៉ាខាងក្រោយដែលងាយស្រួលនៅក្នុងការអាយ៉ែថយក្រោយ ជាចុងក្រោយនាងខ្ញុំសូមអរគុណទៅដល់អតិថិជនដែលតែងតែគាំទ្រនៅគ្រឿងចក្រ Matador របស់យើងទាំងអស់គ្នានាងខ្ញុំសូមជូនពរទៅដល់អតិថិជនទាំងអស់គ្នារកស៊ីទទួលទានមានបានមានសុខភាពល្អសំណាងល្អនៅក្នុងឆ្នាំថ្មីសូមអរគុណ។